ែនកាល6ខុសទេគូដល់ខ្ញុំអត់នឹងតិចខ្ញុំមកប៉ះទៀតតែហើយយើងមិនដឹងទេប្រហែលជាតែមើលខ្ញុំសូមឲ្យបាននឹងបានស្មើតិចហ្នឹងហើយអាចថាទីទៅពេលទីបាទមិនបាទបាទលើជួយឲ្យវាស្រួលអាចរៀបចំទៅពេលទីឲ្យបានតែយើងមិនណាឡើងណាមកមកមកលីឡាពេលឡានក៏មិនខ្វាយខ្លាំងទេទៅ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 យ៉ាងម៉េចបាយលេលេលេមកទៅទៅយ៉ាងទៅទៅទៅមកទៅគេណាអងរកអោចោទាហៀមណាតែបាយដែរបាយដែរបាយដែរចាប់ចាប់វាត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 ាអើតា